នាំមកជូនទស្សនាដោយបាកាស៊ូហ្គាស៊ីមានជាស្គម 100% ដែលអ្នកជំនាញចំណូលផ្អែមក៏អាចពឹងកម្លាំងបានអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសេចក្តីសុខដល់ម្ចាស់សត្រីប្រើគ្រីមឌីអគឺខ្ញុំពិតជាមិនអាចនឹងស្ងៀមបានទេខ្ញុំត្រូវតែមានវិធានការអ្វីមួយហើយបាទកូនមិនចង់ឲ្យលោកប៉ាធ្វើអ្វីធ្ងន់ធ្ងរទេកូនក៏ចង់ឲ្យលោកប៉ារកវិធីណាដើម្បីឲ្យបងដោះគាត់ទទួលបានជោគជ័យតែប៉ុណ្ណោះបាត់នេះចាស់ហើយទីក៏ចាស់ចិត្តមិនចិត្តទុកទៅលើគេបែបនេះនេះចាស់ក៏ពុំតែប្រាមនុស្សសេចក្ដីតំណាងធ្វើឲ្យគូសាយជាងនេះតែសម្រាអញ្ចឹងកូនទៅលើហើយប៉ានេះនំគ្នារូបវិធីដ៏វៃៗចេញពីខ្ញុំហើយមែនទេហើយយកទៅឲ្យអាឌីអញ្ចឹងណាខ្ញុំមិនអោយវាកាត់ឡើងបានទេអញ្ចឹងទេនោះអញនឹងជាប់គុកហើយហើយអញក៏ជាប់គុកដែរយល់ទេបានល្បងទុកចិត្តលើខ្ញុំចុះទៅចុះហ៊ានប្រឆាំងជាមួយយើងផងឯងវាមានតែផ្លូវស្លាប់តែមួយមុខគត់ខ្ញុំគិតថាក្រែងពួកគេតាមរករឿងយើងទីដឹងអ
ៀននួនសប្បាយចិត្តខ្លាំងណាស់នួនខំបានទេវតាឲ្យលោកពូឆាប់ជានឹងបានមកជួបជុំគ្នាវិញអូនិយាយចឹងឯណាកូនដនអូអ្នកប្រុសដនអត់ឃើញមកផ្ទះមួយថ្ងៃហើយអ្នកមីងណែនាងផ្ទះនេះគឺផ្ទះអាស្រីដាវីមែនទេណាចាមែនហើយលោកណ៎អញ្ចឹងអ្នកស្រីក៏នៅអត់ចាណែនតាចាំខ្ញុំទៅប្រាប់គាត់ឲ្យអ្នកមីងគាត់នោះមិនដឹងថាជាអ្នកណាគេទេប៉ុន្តែមានទ្រង់ទ្រាយដូចជាក្មួយដនណាឲ្យគេជុំមកចា